Hello បងប្អូនទាំងអស់គ្នាថ្ងៃនេះមក shopping មើលដើម Christmas មើលរបស់តាំងពីព័រ Christmas បងប្អូននេះដើម Christmas ទូទូចដាក់នៅលើតុស្អាតដល់ហើយមើលភ្លើងចាំងស្អាតស្អាតនេះផ្កាកិត្តិយសនៅលើមាត់ទ្វារបងប្អូនស្អាតស្អាតតាម Christmas នេះតម្លៃវាថ្លៃណាបងប្អូនតម្លៃស្អាតខ្ទង់1000ដុល្លារណាបងប្អូនស្អាតស្អាតណាតាម Christmas នេះហើយកន្លែងនេះគេបតុកតាទូទូចណាបងប្អូនមកទីទីជាមួយនឹង Snowman អីគេដាក់នៅលើតុកឬក៏នៅក្រោមតាម Christmas ណាបងប្អូនស្អាតស្អាតខ្ជូតខ្ជូតតាម150រៀល60 70រៀលបងប្អូនមែនហើយខ្ជូតទេសន្តាជាមួយនឹង Snowman Mickey Mouse ស្អាតហើយខ្ជូតតែ Mickey Mouse មួយម៉ាន45ដុល្លារ44ជាងចូល45ហើយនេះកន្លែងនេះសន្តាកន្លែងនេះសម្រាប់ក្មេងៗគេមកថតរូបលេងបងប្អូនគេលក់សម្រាប់ឲ្យកូនក្មេងគេពេល Christmas សត្វតារបស់តាក់តាំងនៅលើដើមឈើ Christmas បងប្អូនពូភ្លើងពណ៌ស្អាតស្អាតនេះក៏មានលោកតាមកកាអុកទេតាំងផ្ទះដែរមកកាអុកទេស្អាតស្អាតបងប្អូនដែលថតមួយថ្ងៃមិនទាន់បានទិញអីទេចែកឃើញស្អាតស្អាតចែកថតជូនបងប្អូនមើលទាំងអស់គ្នាចឹងណាតែដែរមិនទាន់បានឃើញអីនេះ